សូមជម្រាបបងប្អូនរួមជាតិខ្មែរទាំងអស់ស្ដាប់សម្ដីខ្ញុំឲ្យធ្វើការពិចារណាឲ្យបានហ្មត់ចត់រឿងស្រុកខ្មែរនេះយើងមិនធ្វើលេងកើតទេយើងមិនចេះតែនិយាយមិនជឿមិនចេះតែថានឹកឃើញនឹងក៏អញបង្កើតគណៈបកនយោបាយទៅនឹកឃើញនឹងក៏ធ្វើនេះចេះនឹកឃើញក៏ធ្វើនោះទៅខ្ញុំទើបតែនឹងបានតិចទៀនរួចពីរឿងអ្នកដឹក5នាក់នេះបង្កើតគណៈបកនេះឥឡូវវារឿងបោមួយទៀតគាត់ថាស្អីស្ដាច់ណាដែលលើកលែងទោសឲ្យសួនសេរីរដ្ឋាណាខ្ញុំបាននិយាយហើយនិយាយទៀតប៉ុន្តែខ្មែរយើងប្រហែលជាមិនចេះស្ដាប់មិនចេះស្ដាប់ទេរឿងខ្មែរនោះឥឡូវយើងមើលឃើញថាឥឡូវមាននរណាម្នាក់ស្គាល់រឿងខ្មែរទេយល់រឿងខ្មែរតែយ៉ាងម៉េចទេខ្ញុំបានតិចទៀនទាំងអស់ខ្ញុំថាសំឡងដូក្តីសួនសេរីរដ្ឋាក្តីស្អីសំសេរីក្តីកម្មវិស្នាក្តីហើយនឹងអេកំស្រីខ្ញុំថាអ្នកទាំងអស់គ្នានេះធ្វើឲ្យអត់បានការទេនយោធ្វើនយោបាយវាអត់ត្រូវច្រកត្រូវជ្រុងណាគ្មាននរណាមួយដឹងប្រវត្តិសង្គ្រាមគ្មាននរណាមួយដឹងប្រវត្តិបល័យពូសាសហើយឯងធ្វើនយោបាយយ៉ាងម៉េចចេះតែធ្វើឲ្យតែមានឈ្មោះទៅប្រកាសទៅប្រមូលគ្នាទៅវាអត់មានន័យទេព្រោះតែទាំងអស់គ្នានិយាយខុសទាំងអស់ណាឥឡូវខ្ញុំវិញនិយាយមួយសំណងដូគាត់ក៏អត់ដឹងប្រវត្តិសង្គ្រាមប្រវត្តិបល័យពូសាសអត់ដឹងទេបានត្រឹមតែជេរឲ្យសំរងស៊ីទៅដល់សំរងស៊ីគាត់អស់តម្រេះធ្វើអីមិនកើតគាត់ទៅចូលក្នុងគណៈបកយួនណាហើយសួនសេរីរដ្ឋាមនុស្សគាត់មានកំណត់ខលខូចឆ្លាតតាំងពីនៅស្រុកខ្មែរមកគាត់ទៅស្រុកខ្មែរគាត់ខំរៀនភាសាអង់គ្លេសរៀនអីចេះគាត់ក៏បង្កើតគណៈបកមកជាកលល្បិចរបស់ផងគាត់ដើម្បីជាតិផងដើម្បីប្រយោជន៍តខ្លួនផងក៏ប្រមនុស្សនេះបកកែនិយាយបកកែប្រូប្រាយណាដេញក៏មិនតនេះយើងនិយាយយ៉ាងម៉េចក៏អត់ឈ្នះគាត់ដែរគាត់បកកែនិយាយណាឥឡូវយើងមកសំសេរីវិញសំសេរីបានបង្កើតอะไรរដ្ឋសេរីរបស់ជាតិនេះយូរមកហើយរឿងអីដែលខ្ញុំទៅវាយភាសាមហាគាត់គួរតែជួយគ្រប់គ្រងមិនគ្រប់គ្រងទៅជាវាយប្រហារគ្នាហើយគ្នាអ្នកស្រីហាជាតិនេះអានេះឲ្យខ្ញុំទទួលគ្រប់គ្រងហ្មងបើគាត់និយាយនៅក្នុងអតីតស្អីដល់សភៅមកគាត់ណាគាត់ស្អីដល់ទៅ7 8ភាគណាហើយថាគាត់ទៅចម្លងតារេនសំណៅដើមនៅស្រុកអាមេរិកហ្នឹងអាណានេះសរសេរសភៅនឹងមកនោះដែលនៅតែនិយាយចោតថាខ្មែរក្រហមបល័យពូសាសណាអាហ្នឹងហើយនិយាយចាញ់យួននោះអាហ្នឹងហើយនិយាយគ្រប់គ្រងយួននោះវាស្អីជាកើតហើយនេះមកដែរខំវិស្រានេះនិយាយមានកន្លែងខ្លះវាយប្រហារយួនក៏បានដែរកាលមកតែបបាស្នាប់ពេកនិយាយចេញទៅចាយដល់ចាប់ខ្ញុំរកសន្និដ្ឋានកើតទេខ្ញុំអត់មានកាន់ជើងណាសោបណាទេណាធ្វើត្រូវខ្ញុំគ្រប់គ្រងភ្លាមខ្ញុំជួយគ្រប់គ្រងខ្ញុំជួយលើកតែបើដូចកម្មស្រានិយាយបបាស្នាប់ដែរខ្ញុំរកខ្ញុំមើលទៅឃើញតែគាត់ទៅក្រន់មកជាគេតែគាត់និយាយគាត់វាយប្រហារទាំងអស់វាយប្រហារទាំងហ៊ុនសែនទាំងយួនទាំងអីតែគាត់និយាយមិនច្បាស់រឿងបល័យពូសាសណាតែកាលណាយើងនិយាយមិនច្បាស់ពីរឿងបល័យពូសាសនេះយើងគ្មានតែរំដោះស្រុកយើងមិនរួចទេអត់ទៅរួចទេហើយល្ងាចទៅលោកអៀកំស្រីវិញគាត់បានត្រឹមតែជេរតែប៉ុណ្ណោះល្អម្យ៉ាងដែរយើងជួយរំលឹកខ្មែរឲ្យដឹងឲ្យយល់ថាអំពើអាក្រក់របស់អ្នកណារបស់ស្ដេចសៀនុរបស់អ្នកមុនិចរបស់ហ៊ុនសែនរបស់អីនោះវាក៏ជាការម្យ៉ាងដែរណាវាអត់ទៅម្យ៉ាងដែរក៏ប៉ុន្តែអ្នកដែលខ្ញុំមិនរកគ្រប់គ្រងវាមិនឃើញទេខ្ញុំថាវាគ្មានសមត្ថភាពទាំងអស់គ្នាណាហើយដល់អ្នកខ្លាំងដែលឃើញនៅសំណងដូគាត់ដើរតួហើយខ្ញុំទៅវាយប្រហារគាត់វិញគេកំពុងតែរងចាំឲ្យសំណងដូនឹងដើរតួខ្ញុំថាដើរតួយ៉ាងម៉េចក៏វាអត់តន់យួនបើយើងនៅតែចាញ់ល្បិចយួនយើងមានស្គាល់នេះដូចខ្ញុំនិយាយមិនដឹងប្រហែល100ដងទេ
ខ្ញុំថាយើងមិនស្គាល់ប្រវត្តិសង្គ្រាមមិនស្គាល់ប្រវត្តិបល័យពូជសាសន៍នាំគ្នាថាអាខ្មែរក្រហមឆ្កែឌីផេសនឹងបល័យពូជសាសន៍ទាំងអស់ណៃគាត់ណៃខំទៅខំទល់តែរៀងទឹកទលេអានេះមហាសមុទ្រប៉ាស៊ីហ្វិកយ៉ាងម៉េចក៏មានឈ្នះយួនដែរបើយើងគ្រប់គ្រងយួនយើងនិយាយគ្រប់គ្រងយួនដែរអានឹងសំឡងនោះហើយសួនស្រីរដ្ឋាតាំងពីចាប់ផ្ដើមធ្វើនយោបាយមកមានដឹងស្អីនិយាយជេរតែហ៊ុនសែនតែមកនោះហ៊ុនសែនចេះហ៊ុនសែនចុះក្បត់ទៀតចេះក្បត់ជួយចុះណៃជេរទៅទាំងអស់ទៅហ៊ុនសែននឹងគេចាត់ទុកយួនគេចាត់គាត់នឹងជាជ្រុញរួចទៅហើយណៃចង់កាប់សាច់កាប់អីយកគាត់ទ្របទៅកាប់ទៅមែនទេគាត់នឹងជាយោរបស់បញ្យួនជាជ្រុញរបស់បញ្យួនអានេះសូមជ្រាបว่าให้กลับไปส่วนอะไรรอทานได้วิจารณ์ซ้ำอะไรเราก็ยังกลัวก้าวจะใส่ก่อนได้ก่อนเข้ามาก็จ้องรุมดอกเตเจียนเยอะนะยังก็จะเธอใส่เนี่ยกี่จับมาได้ขมายด่ากกได้จะว่างตะเต้มตอนเลยป่ะโดยส่วนอะไรรอทานเลยยังไงอยากอะไรจอบก้มตอนเลยป่ะตายเยอะจะอะไรน่าชินะยมสู้อะไรน่าชินะบ่เยอะนี่ยังมันตรึยังตีร้านความตรยุนท่านซ้ำอะไรนี่ก็ความตรยุนยังสนามไม่ยังมีสนามอะไรเนี่ยสายก่อนเด็ดสายตามมันอยู่ที่มั้งถ้าเรื่องโกลมันเป็นมากรานะยังวิตรเอาให้เรื่องโกลมันเป็นมากรานะแต่ก่อนนี่แต่ยังช้าขมายความเป็นไรผู้สาอันตรนั้นไงทำไม่ก็ใจได้ที่ผมลงนั้นก็ใจได้แต่เรื่องมันแม่นจังวิอันแม่นเรื่องปั้นนั่งเขียมบานดีหรือจะว่ามานรอยดอยเขียมทาการไปเชียมเชียตะปไตยนั่งกาจันไปตะประกาศในค่ายกัญญาฉนำจัดสปรำให้อามเบอร์ปไหลไปสาหนึ่งยูนไปสำหรับตั้งปีมุนค่ายกัญญารอบเรียนเนี่ยให้บ้านไปเมียนอะไรเนี่ยกรมปลปอดอะไรหนึ่งกรมระนาเซกรมเจียยูนนึงวิกรรมสำลับคะแนนไปจัดปรำไปจัดประมูลนึงยังเลิกมาจำนักนึงกดยอมมาดีอันตรากาอันตราเช็ดก็ยอมมาจำนักนึงยอมมาดีถ้ายูนสำลับยังตั้งไปจัดก้นไปจัดปรำดับมันไปเมษาออกประมาณเรียนก็ไม่ได้เรียนอะไรยี่แต่ปลปอดยี่แต่ทำไมก่อนเนาะอันนึงให้ได้จันยังเรื่องไม่รู้ว่ายังความตรยูนให้ยังใจนั่นแหละยังพระธรรมกรมตรยูนได้จังหวัดยมทำให้แต่กรรมวิสนามุ่งยี่ว่ายมสนามยมเสือบ้านก่อนยี่หน้าแบบพลิกแบบพลอยยับใส่ดิสกายอะไรเนี่ยไอ้หลวงพ่อนั่นยมจองดังได้ปะนะยังจะถือครูก็ก่อนสนามได้มันได้หน้าโดยหน้าเนี่ยเรื่องขมายนี่ขมิ้นหน้าจืดหน้าเนี่ยเป็นหน้าสนับหน้าเต้ขมดูจากคำถามจังเดียวมันตั้งเรื่องปัดเมื่อเคยยังเมื่อเคยเนี่ยสอบปัดเอาขมายยังมือเคยขมายไปสอโดยจำนวนเอาไปสนามไปขายมือเคยจากขมายแต่ล้อขมายแต่ของให้ยังถ่ายยูนหน้ากี่ชื่อเยอะย้ำใจถ่ายยูนหน้ากี่ชื่อย้ำไปยังอ่อนใจมือยังอ่อนยูนยังอ่อนสกอลยังอ่อนสกอลถ้าใส่ขมายก็หอมหน้าขมายก็หอมหน้าขมายแต่หน้าเซ่หน้าขมายปรีมากีให้เวลปรีมากีนั่งขมายแต่หน้าเซ่นั่งเวลกระมันจีนหน้าไอ้นะน้อมคะแนนยี่ปั้นสมาแต่ก็ถ้าขมายปรีมากีนั่งยูนเวลบังคับบังเรียนให้เวลเอาหม้อบังกู้หม้อขมายก็หอมปลาปัวนั่งเอาสำรับขมายไม่ยังจะชูดเลียจังไงถึงไม่เอาเชียยูนเนี่ยเลยเคยโยวายยูนกี่พลักให้ประโดนต้นการเวลียจุดที่บำบัดวันแต่เรื่องพรมใดนั่นนั่นคือจะล้มบัดเทือจะมวยยูนในหนึ่งยูนเห็นไหมมวยยูนในยูนเสียมาเลยนั่งอะไรสุดท้ายลัทธิพลใจเมากี่ท่ากี่ลบสระกี่ลบชมเพื่อเพลย์ชมตัวเสียหายนั่นไงลบบัดยูนไหนได้จำมั้ยได้จำไหนดำเจย์ตัวเจย์น้ำพลายกาก้าวจีบพลายตุ้มเอาสุดสับซีอก็เป็นมันกายได้จากมวยยูนเนาะยูนนั่นคือดาวตอนปฏิการนะกี่มันได้เอาปฏิการกับล้อหัวมาจำนวนนาเลยเต้อันนั้นใส่ตรยุลเมียนตะปูเนี่ยประมาณนี้ได้ยังสลับประมาณไงเรื่องถ้าเกี่มันตกชัดในงานในยูนแบบบ้านประกาศนั่นเต้อันนั้นทำอะไรให้ยูนนั่นมีเบาเพียงต่างเวียนเบาเราหุ่นเราสำลับเยอะบ่เชียงใบเรียนเนี่ยเยอะขมิ้นนายโยนมวยผองไอ้เยอะตัวรำรอเชียงไม่รู้ฮะรำรอรู้เจ้
ឥឡូវមកដល់ចេញមួយរឿងមួយទៀតណែស្អីលើកលែងទោសសុនសេរីរដ្ឋាណែឯងត្រូវដឹងថាល្បិចយួនណាវាជ្រៅណាស់វាមើលឃើញគ្មានសល់អាចសល់នោមអីទេវាមើលឃើញទាំងអស់អានឹងបើថាពេទ្យនឹងវាដាក់អេកូផងវាដាក់ស្កានែផងវាដាក់ ERM ផងវាមើលឃើញអស់អាណាមិនអាណាស្អីអាណាស្អីវាមើលទៅហើយណែសុនសេរីរដ្ឋាតាំងតែពីធ្វើមកមានបានប្រឆាំងនឹងអំពើបល័យពូសាសណាអត់ទេអត់មានប្រឆាំងយួនដែលបល័យពូសាសខ្មែររាប់លានណាទេគ្រាន់បានត្រឹមតែជេរហ៊ុនសែនហេងសំរិនជាស៊ីមលក់ស្រុកលក់ទឹកលក់ដីដែលឲ្យទៅយួនសម្រាប់បល័យពូសាសខ្មែរណៃថាទៅទៅងាប់ទៅអាបត់បញ្ជានឹងវាលើយួនទាំងអស់ណែនិយាយយ៉ាងមិនទៅយួនរួចខ្លួនទាំងអស់តែឃើញទេពិភពលោកគេមិនទាន់ចោទទៅថាយួនបល័យពូសាសណាវានិយាយដូចតែអ្នកឯងរាល់គ្នាអញ្ចឹងថារបស់ប៉ុលពតបល័យពូសាសគឺយួនរួចខ្លួនទៅទេហើយបើយួនវាអ្នកដើរតួវាអ្នកសម្លាប់ឲ្យយើងនាំគ្នាគ្រប់គ្រងវាតែស្រុកយើងដោះរួចទេថាដោះវាមិនរួចទេបើឯងមិនបដូរកំណត់មិនបដូរកម្មវិធីទៅវាអត់រួចទេបានជាខ្ញុំចេះតែថាណោះព្រោះខ្ញុំមិនចេះតែថាដូចអ្នកឯងរាល់គ្នាស្អីហ៊ុនសែនលក់ជាតិហ៊ុនសែនក្បត់ជាតិហ៊ុនសែនបល័យពូសាសហ៊ុនសែននៅក្រោមបញ្ជាយួនទាំងអស់យួនឲ្យធ្វើអីគឺធ្វើហ្នឹងណាយួនគេថាឆ្វេងស្រាំលើក្រោមហើយអ្នកឯងអត់បានដឹងអីទេជេរតែហ៊ុនសែនហេសំរិនជាស៊ីមដល់ហេសំរិនជាស៊ីមដូចជាឲ្យកូនក្មេងអាយុ10ឆ្នាំអញ្ចឹងគាត់ដឹងស្អីគាត់មានចេះខ្មៅស្អីអាមើលគេគាត់បន្តិចចុះនិយាយមិនមែនគាត់ធ្វើស្អីនៅក្រៅបញ្ជាយួនទាំងអស់យួនគេដាក់គេទៅសេមកឲ្យទាំងអស់ដោយលោកហ៊ុនសែនក៏ដោយណាក៏ដោយណាគេចេញទៅគេទៅសេមកគណៈបព្វជិជនគេចេញមកអ្នកទាំងអស់ហ្នឹងវាត្រូវតែគោរពត្រូវតែអនុវត្តតាមឃើញតែយើងណាមានណាម្នាក់និយាយត្រូវហើយនៅខ្ញុំសួរអត់ទាន់មានទេហើយខ្ញុំថាម៉េចឲ្យខ្ញុំទៅគ្រប់គ្រងណានិយាយខុសហ្នឹងកើតទេណែទៅចោតលឺហ៊ុនសែនទាំងអស់នេះហ៊ុនសែនលក់ជាតិអាព្រៃឈើអាយ៉ងក៏វត្តនឹងយួនវាអ្នកយកហើយវាប្រាប់ហ៊ុនសែនថាណែត្រូវឲ្យដីនៅកន្លែងនេះឲ្យអញ1000ហិកតា1លានហិកតាក៏ធ្វើកិច្ចសន្យា99ឆ្នាំឲ្យទៅទាហានចាស់វាធ្វើរួចហើយវាឲ្យហ៊ុនសែននិយាយអង្គរវត្តវាថាវាត្រូវតែឲ្យអាសូរគួងកាន់កាប់វាធ្វើរួចហើយវាឲ្យហ៊ុនសែននិយាយអានឹងលើយួនវាចាត់ចែងจัดការទាំងអស់ហើយបើយើងមិនដឹងភាពពិតបើយើងមិនយល់ហើយយើងគិតតែវិជេគិតតែកាប់លើអាជ្រុញមួយហ្នឹងវាបានប្រយោជន៍ស្អីអានេះសម្រាប់អានេះបល័យពូសាសនឹងកំណត់នៅលើយួនទាំងអស់ហើយយើងណានឹងយើងចេះនិយាយព្រាវខ្ញុំតមពាក្យហ្នឹងយូរហើយខ្ញុំមិននិយាយទេគាត់ថាដល់ខ្ញុំនិយាយទៅថាខ្ញុំនឹងទៅកាន់ជើងអាមនុស្សក្បត់ជាតិលក់ជាតិបំផ្លាញជាតិហ៊ុនសែនទេថាលក់ជាតិមែនក្បត់ជាតិមែនបំផ្លាញជាតិមែនវានៅក្រោមគំនាបរបស់ប៉ុនយួនវាមិនមែនដោយស្រីនោះទេជួនសេនោះបានសម្លាប់ជាតិបំផ្លាញជាតិពិតមែនបណ្ដោយឲ្យដៃទៅយួនអានឹងវាហៅថាក្បត់ជាតិពិតប្រាកដខ្ញុំបានសន្យានឹងនៅក្នុងប្រព័ន្ធ Facebook តែថាខ្ញុំនឹងរៀបរាប់ថាអ្នកណាខ្លះដែលវិជាជនក្បត់ជាតិហើយដូចមិនដែលហៅថាក្បត់ជាតិនោះតែខ្ញុំអត់ទាន់បាននិយាយអានេះសូមជម្រាបសូមមកជ្រាបទៅអ្នកទាំងអស់គ្នានឹងនៅទេរយច្រករមជ្ឈបាយដោះស្រាយខ្មែរទៅអ្នកធ្វើនយោបាយនឹងខុសទាំងអស់គ្នាហើយតាំងពីទាំងអស់គ្នាសំរងស៊ីអាណាក៏ដោយណៃបានត្រឹមជេរហ៊ុនសែនទេអត់មានទាន់ដឹងថាជេរអាណាធ្វើម៉េចដើម្បីរំដោះស្រុកបាននោះអត់ស្គាល់តម្លៃបំពេញព្រមព្រៀង$23នឹងយ៉ាងមិនយ៉ាងអីថាយ៉ាងម៉េចអីយ៉ាងម៉េចបានត្រឹមតែថាទេណៃធ្វើអីអត់ទាន់កើតទេប្រណៃអត់យល់ដូចខ្ញុំថាអញ្ចឹងតែមិនយល់សង្គ្រាមមិនយល់ប្រវត្តិបល័យពូសាសធ្វើអីក៏អត់កើតដែរអានឹងសូមជ្រាបតែចាញ់ល្បិចយួនយើងមានស្គាល់នេះដូចខ្ញុំនិយាយមិនដឹងប្រហែល100ដងទេខ្ញុំថាយើងមិនស្គាល់ប្រវត្តិសង្គ្រាមមិនស្គាល់ប្រវត្តិបល័យពូសាសនាំគ្នាថាអាខ្មែរក្រហមឆ្កែនេះផេះនឹងបល័យពូសាសទាំងអស់ណៃគាត់ណៃខំទៅ
คำตัวแต่ริงตึกแต่เลี้ยได้มหาสมุทรแปซิฟิกอย่างไม่ก็ไม่ชนะยูนได้พอยังความตรอยูนยังยังความตรอยูนได้อันนึงสนองดูให้ส่วนใส่ระถาตั้งวิจับประดามทั่วเรื่องโยบายมาเมียนดังใสยิ่งเจแต่คนใส่นำมาบอกน้องคนใส่ใจคนใส่เจ้าก็บอกเจนใจก็บอกเจนเจ้าไหนเจเตอร์ต่างกันได้คนใส่นึกกี่จัดตกยูนกี่จัดตอนนึกจิโร่เนี่ยรู้จะให้ไหนจองกับใส่กับไปโยก็ตรอบเตอกับเตอเห็นไหมก่อนนั้นจิตโยหรือว่าพันยูนจิโร่หรือว่าพันยูนอันนี้สมเรียบว่าให้กลับไปส่วนไรรอทานได้วิจารณ์สมไรเราก็ยังกลัวก้าวจะใส่ก่อนได้ก่อนเข้ามาก็จังรุมดอกเตจีเยอะนะยังก่อนจะเธอใส่เนี่ยกี่จับมาได้ขมายด่ากกได้จะว่างตะตีมตอนเลยป่ะโดยส่วนไรรอทานเลยยังไงอยากให้จบก็ตอนเลยป่ะไทยยังจะอะไรน่าชนะยำสู้อะไรน่าชนะบ่ยังนี่ยังมันตรึยังตรึร้านความตรยุนท่านสามสายนี่ก็ความตรยุนยังสนามยังมีสนามอะไรสายก่อนเด็ดสายตามมันอยู่ที่มั้งถ้าเรื่องโกลมันเป็นมากรานะยังวิตรหายเรื่องโกลมันเป็นมากรานะแต่ก่อนในแต่ยังท้าขมายความเป็นไรผู้สาอันตรายนั่นไงเธอไม่ก็ใจได้พี่พบโลกนั้นก็ยัยได้แต่เรื่องมันแม่นจังเรื่องแม่นเรื่องปั้นนั่งเขียมบานยัยหรือจะว่าบานรอยดอยเขียมทาการเชียมเชียตะปไตยนั่งก็จันวิตประกาศในค่ายกัญญาฉันนำจัดสปรำให้อำเภอปลายไปสร้างนึงยูนไปสำหรับตั้งปีมุนค่ายกัญญารอบเรียนเนี่ยให้บ้านไปเมียนอะไรเนี่ยกรมปลปอได้หนึ่งกรมราณเสกรมจียูนึงวิกรรมสำลับขึ้นไปจัดปรำไปจัดประมวลนึงสมเด็จบ่าวโพรวมเจ็ดขมายต่างสนับสมเด็จเขียวมาถูกการพิจารณาบ้านหมดจัดเรื่องสกขมายนี่ยังมันเธอเลยกาเตยังมันเจตนยัยมันเจอมันเจตท่านักเคยนักก็ให้ประกาศคณะป้านโยบายเตอนักเคยนักเธอในเส้นนักเคยกับเธอโน่เตอยังเติมใจในวันในติเตียนร้อยปีเรื่องนักดักปรามนั้นในประกาศคณะป้าเนี่ยอะไรเวลาเรื่องเบาบ่อยจิตตอนในทานใส่สนัดเนาะในเรื่องเลยตัวไอ้ส่วนสไรรัฐานะเชื่อมันยัยหายยัยเกี่ยวกับแต่ขมายยังผ่านเจ้มันเจสนับมีใจสนับเต้เรื่องขมายเนาะอะไรยังเมื่อเคยอะไรเมียนตอนน้ำมันเนี่ยสกอร์เรื่องขมายเลยโยเรื่องขมายแต่ยังไม่เด้ขมมันติดจีนต่างอ้อเห็นตาสนองดูก็ได้ส่วนไรรัฐาก็ได้เนี่ยใส่เนี่ยซ้ำไรก็ได้เนี่ยกำวิศนาก็ได้เอาหนึ่งเอกมเสรีอ่ะเข้มท่านเนี่ยต่างออกเนี่ยได้สวยบานกาตีนิยมช่วยโยบายแบบตรึกจรตรึกจรงขมิ้นน่ะมวยดังประวัติสังเกตขมิ้นน่ะมวยดังประวัติว่าไรปุษะไหนเธอโยบายอย่างไรจะตัดเธอเอาแต่เมียนชั่วโมงเตอร์ปากกาเตอร์ประโมลคณีเตอร์วิอันมินได้เต้ปได้แต่ว่าเรียนนี่จะเข้าต่างอ้อเนี่ยอะไรที่ว่าใหญ่มวยสันนังโดก็อัดดังตัวจะเกรียมบวชลายสุสาอัดดังเตะบ้านตรำตาเจอะไรสมรังสีตัวเราสมรังสีก็อ้อต่ำเลยทุกไอ้มการก็ตะโจขนมกันป้ายุนนะให้ส่วนอะไรรสชามันเลยก็มีกำนัดเขาฉลาดดังวินัยสกขมายเปล่าก็แต่สกขมายก็คำเรียนภาษาอังกฤษเรียนไอ้เจ้าก็ประกาศกันป่าเปล่าจิตก็ลำบากจะมาผ่อนก็ดำไปเจียดพอดำไปประยับตัวครูนพองก็เพราะมันเรื่องนี้ประกายนี่ยัยประกายปรุงปลายนะในก่อนตัวนี่ยังไม่ก่อนเชียร์ก็ได้ก็ประกายยัยนะอะไรอย่างเงี้ยมันซ้ำอะไรวิ่ง
សំស្រីបានបង្កើតอะไรរណសេរីរបស់ជាតិនេះយូរមកហើយរឿងអីដែលខ្ញុំទៅវាយភាសាមហាគាត់គួរតែជួយគ្រប់គ្រងមិនគ្រប់គ្រងទៅជាវាយប្រហារគ្នាហើយគ្នាអ្នកស្រីហាជាតិនេះអានេះក៏ខ្ញុំទទួលគ្រប់គ្រងហ្មងបើគាត់និយាយនៅក្នុងអតីតស្អីដល់សភៅមកគាត់នោះគាត់ស្អីដល់ទៅ7 8ភាគនោះហើយថាគាត់ទៅចម្លងតារ៉េសម្ដៅដើមនៅស្រុកអាមេរិកហ្នឹងអាណាដែលសរសេរសភៅនឹងមកនោះដែលនៅតែនិយាយចោទថាខ្មែរក្រហមបល័យពូសាសណាអាហ្នឹងហើយដែលយើងចាញ់យួននោះអាហ្នឹងហើយដែលយើងគ្រប់គ្រងយួននោះវាស្អីជាកើតហើយនេះមកដែលខំស្រានេះនិយាយមានកន្លែងខ្លះវាយប្រហារយួនក៏បានដែរកាលតែបបាស្នាប់ពេកនិយាយចេញទៅចាយដល់ចាប់ខ្ញុំរកសន្និដ្ឋានកាទេខ្ញុំអត់មានកាន់ជើងណាសោបណាទេណាធ្វើត្រូវខ្ញុំគ្រប់គ្រងភ្លាមខ្ញុំជួយគ្រប់គ្រងខ្ញុំជួយលើកតែបើកម្មស្រានិយាយបបាស្នាប់ដែរខ្ញុំរកខ្ញុំមើលទៅឃើញថាគាត់ទៅក្រន់មកជាគេតែគាត់និយាយគាត់វាយប្រហារទាំងអស់វាយប្រហារទាំងហ៊ុនសែនទាំងយួនទាំងអីតែគាត់និយាយមិនច្បាស់រឿងបល័យពូសាសណាតែកាលណាយើងនិយាយមិនច្បាស់ពីរឿងបល័យពូសាសនោះយើងគ្មានតែរំដោះស្រុកយើងមិនរួចទេអត់ទៅរួចទេហើយល្ងាចទៅលោកអៀកំស្រីវិញគាត់បានត្រឹមតែជេរតែប៉ុណ្ណោះល្អម្យ៉ាងដែរយើងជួយរំលឹកខ្មែរឲ្យដឹងឲ្យយល់ថាអំពើអាក្រក់របស់អ្នកណារបស់ស្ដេចសៀនុរបស់អ្នកមុនិចរបស់ហ៊ុនសែនរបស់អីនោះវាក៏ជាការម្យ៉ាងដែរណាវាអត់ទៅម្យ៉ាងដែរក៏ប៉ុន្តែអ្នកដែលខ្ញុំមិនរកគ្រប់គ្រងវាមិនឃើញទេខ្ញុំថាវាគ្មានសមត្ថភាពទាំងអស់គ្នាណាហើយដល់អ្នកខ្លាំងដែលឃើញនៅសំណងដូគាត់ដើរតួហើយខ្ញុំទៅវាយប្រហារគាត់វិញគេកំពុងទៅរងចាំឲ្យសំណងដូនឹងដើរតួខ្ញុំថាដើរតួយ៉ាងម៉េចក៏វាអត់តន់យួនបើយើងលើកមកចំណុចនឹងគាត់យកមកនិយាយអន្តរាការអន្តរជាតិក៏យកតែមកចំណុចនឹងយកមកនិយាយតែយួនសម្រាប់យើងតាំងពី7 កូនមក7 5 17 មេសាអស់ប្រហែលលានគ្មានតែលឿនណានិយាយតែប៉ុលពតនិយាយតែខ្មែរក្រហមអានឹងឲ្យតែចាញ់យើងរើមិនរួចបើយើងគ្រប់គ្រងយួនហើយយើងនិយាយហ្នឹងណាខ្ញុំប្រាប់ថាគ្រប់គ្រងយួនហើយអញ្ចឹងបានខ្ញុំថាមានតែកម្មវិស្នាមួយនិយាយមកខ្ញុំស្ដាប់វាមិនសូវបានគាត់និយាយណាប្រភ្លេចប្រភ្លុញញាប់ស្អីដូចឆ្កែរីងអីលំមហ្នឹងខ្ញុំចង់ដឹងដែរប៉ុន្តែយើងទៅធ្វើគ្រូគាត់មិនស្ដាប់ដែរមិនដឹងណាដូចណាដែររឿងខ្មែរនេះគ្មាននរណាជឿនរណាមាននរណាស្ដាប់នរណាទេខ្ញុំដូចតែខ្ញុំថាអញ្ចឹងវាមិនដឹងរឿងពិតមើលឃើញយើងមើលឃើញសប៉ុន្តែវាខ្មៅយើងមើលឃើញខ្មៅវាសដូចចំនួន13 ឆ្នាំ 8 ខែមើលឃើញតែខ្មែរសឡកខ្មែរទាំងអស់ហើយយើងថាយួនអាណាគេជឿយើងខ្ញុំនិយាយថាយួនអាណាគេជឿខ្ញុំបើយើងអត់ចេះមើលយើងអត់យល់យើងអត់ស្គាល់ថាស្អីខ្មែរក្រហមអាណាខ្មែរក្រហមអាណាខ្មែររណសេរីអាណាខ្មែរព្រីម៉ាគីហើយវាអាព្រីម៉ាគីនឹងខ្មែររណសេរីនឹងវាក្រុមបញ្ជាអាណាអីណានាំគ្នានិយាយប៉ាន់ស្មានទាំងអស់ថាខ្មែរព្រីម៉ាគីនឹងយួនវាបង្ហាត់បង្រៀនហើយវាឲ្យមកបកគលមកឲ្យខ្មែរក្រហមប្រើពួកអានឹងឲ្យសម្លាប់ខ្មែរមកយើងនិយាយទៅឈួតលាចឹងទៅមិនឲ្យឈ្នះយួនអ្នកលើឃើញយោបាយយួនគេផ្លាស់គេបដូរតនកាលវេលាជាទីបំផុតគាត់តែរឿងព្រំដែននេះគេជលំបាត់ទ្វាជាមួយយួនឯនឹងយួនណាជាមួយយួនស្រាប់ឥឡូវហ្នឹងអរិសតាលទ្ធផលចេញមកគេថាគេលុបស្រះគេលុបឈប់ធ្វើផ្លូវឈប់ទៅស្អីអស់ហើយអាហ្នឹងហើយល្បិចយួនឯងដេកចាំទៅដេកចាំណៃដាំជ័យទៅតើជ័យនឹងផ្លែផ្កាកើតជាផ្លែទុំមកស្រុះសាប់ស៊ីអស់ក៏វាមិនបានកាយដែរជាមួយយួននោះគេដើរតនព្រឹត្តិការណ៍ណាគេមិនដែលឲ្យព្រឹត្តិការណ៍កន្លងហួសមកចំណុចណាទេអត់ទេអានេះត្រូវយល់មានតែពួកនៅប្រហែលអ្នកទេខ្ញុំស្ដាប់ប្រហែលថ្ងៃហ្នឹងថាគេមិនទុកចិត្តនឹងអានេះយួនវាបានប្រកាសនោះទេអានេះត្រឹមត្រូវហើយយួននឹងវាបោកយើងទាំងអស់វាបោករហូតដល់សម្លាប់យើងអស់បើជាង3 លានអ្នកយើងគ្មានណាយល់មួយផងហើយយើងទៅរំដោះជាតិមិនរួចរំដោះអត់រួចទេឥឡូវមកដល់ចេញមួយរឿងមួយទៀតណែស្អីលើកលែងទោសសុនសេរីរដ្ឋា
nãy tới đang thải là bất yuôn đó vì chữ đó vì mơ khơi khơi sao anh sao nô mà chứ vì mơ khơi chẳng anh đừng bắt tháp pet nó về đại eco phong về đại scanner phong về đại IRM phong vì mơ khơi hà na mấy hà na xây vì mơ tới hay này xuân rồi là tăng đặc biệt thôi bảo miền man phải chăng nữa ở bờ lại pu sai là anh thế anh miền phải chăng yuan đây phải lại pu sai không ai ròm liền nè đấy còn ban trong cái chơi hình này hình sáng hình rồi đến chia sim lụa sọc lụa tắc lụa đây để ao từ yuan xong là phải lại pu sai không ai nãy tha thế được ngon thế mà bắt bên trên nó về lơi yuan thằng ông này dây yang mấy là yuan luôn là thằng ông này khởi nấy bị phồng lâu cái miền toàn trao từ tha yuan mà lại pu sai nè vì dây đó cho nên ai rồi cái này chắc người ta là bỏ bỏ lại pu sai cái yuan mà luôn là gì đấy hay mà yuan về nhà ta tu về nhà sắm lắm phải dương nom kia control về ta sống dương đó rồi chứ thằng đó mình rồi chứ bữa nay mình bắt đầu cầm đất mình bắt đầu cam vị trí đâu tới việc rồi chứ bán chỉ xem chơi tạt thà nó, rồi xem mình chơi tạt thà đôi đại rồi cái này đây ở hôn sen lội chết hôn sen cái bát chết hôn sen phải lấy pusa hôn sen nơi cái mình chia yun chẳng yun ao thứ ấy cái thứ năng đấy yun cái thay chuối sram lơ cái cái này bán đang ngày thế chế ta hôn sen hay rồi lên chia xìm nữa đã hay lên chia xìm tôi chia anh cùng không ai nhà giúp đập cho làm chứ có đang xây còn mình check mau xây mơ ghê con tay cho dây vừa men có thơ xây là cái mà chia yuan thẳng yuan cái đại kỳ ta xây bao ao thẳng đôi lúc hôn sen cả đôi là nai cả đôi đấy cái tranh cho kỳ ta xây máu cái nắp vào chia chuôn cái tranh máu nhà thằng nó người